មោទនាមហាកុសលអនុមោទនីជាបន្តទៅសូមពុទ្ធបរិស័ទទាំងអស់រីករាយត្រេកអរជ្រះថ្លាអនុមោទនាបូជាព្រះធម៌វិសេសទេសនាកាន់ទី4កាន់បណពវេសដែលកាន់ទី4នេះគឺសំដែងដោយលោកកាន់ទី4គឺលោកម្ចាស់ព្រះនាមរូនវិរៈព្រះអង្គជាសមណសិស្សមធ្យមសិក្សាបឋមភូមិឆ្នាំទី3ព្រះអង្គទេសនាមហាដរជាដកកាន់ទី4កាន់វណ្ណពវេសព្រះអង្គមានស្រុកកំណើតនៅភូមិអន្លង់សាឃុំភ្នំលៀបស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យណាហេតុដូច្នេះព្រះករុណាជាព្រះធម្មកថាបានរតនានិមន្តមកដល់ក្រេធម្មាសនៈហើយដូច្នេះខ្ញុំព្រះករុណាសូមគ្រប់អញ្ជើញអស់លោកពុទ្ធបរិស័ទទាំងអស់សម្រួលឥរិយាបថអញ្ជើញក្រាបថ្វាយបង្គំព្រះធម្មកថា3ដងព្រមគ្នាកាយវន្តនីកាយវន្តនីកាយវន្តនីព្រមេចលោកាធិបតីសហមបតីកតញ្ចលីអន្ធិវរੰអយាចថសន្តិធាសតាបរខជាតិកាទេសេតោធម្មំអនុកម្មបិមੰបច្ចឹងសធម្មភេរឹងវិនយញ្ញចកាយ៉ាងសុតញ្ចពន្ធាំងអភិធម្មចមੰអកោដយន្តោចតុសច្ចតន្ដੰបពោធនិយេបរិសាយមច្ឆេសូមគ្រប់អញ្ជើញអនុមោទនីអនុមោទនាស្ដាប់ព្រះធម៌វិសេសទេសនាកាន់ទី4កាន់វណ្ណពវេដោយសេចក្តីគោរពជ្រះថ្លាសូមអនុមោទនីនមោតាសាភិក្ខវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតាសាភិក្ខវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតាសាភិក្ខវៈតរតោសម្មាសម្ពុទ្ធស្សៈទេបដិបទេអកេឆន្ទេមនោសេតិស្វាកហឹងវកតតបេតតេបញ្ឆន្ទេបបិទ្ធហើយរីកសត្វទាំង4អង្គស្ដេចលីលាយាត្រាទៅប្រទេសនឹងអមហាជនផងទាំងឡាយដើរទៅដើរមកទៅព្រះអង្គនឹងដឹងសួររកផ្លូវទៅកាន់ភ្នំគិរីវង្គតបរពតដូច្នេះមនាលអ្នកទាំងឡាយហើយរីផ្លូវទៅកាន់ភ្នំគិរីវង្គតបរពតនោះនៅឯណាទូរេនតេវៈតន្ទេរីអមហាជនផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រហើយមុខគួអសូរករណាក្រាបទូលដូច្នេះបបិទ្ធក្សត្រថ្លៃប្រសើរហើយរីផ្លូវទៅកាន់ភ្នំគិរីវង្គតបរពតនោះឆ្ងាយក្តាត់ហងទេអ្នកវត្តាង៉ែតនោះហងព្រះអង្គមានព្រះបន្ទូលនិងព្រះមហាសរិបុត្រទេសោតនៅបាតពគាថាដូច្នេះភោសរិបុត្រតហើយសរិបុត្រហើយរីកាតថាគតនៅជាព្រះវេសន្តរស្ដេចចេញអំពីចេតដនគរនោះទៅប្រទេសនឹងអមហាជនផងទាំងឡាយដើរទៅដើរមកដោយនៅផ្លូវជើងតូចជើងធំច្រឡំជើងច្រើនក្តីក៏ព្រះអង្គមានព្រះបន្ទូលដណ្ដឹងសួរថាមនាលអ្នកទាំងឡាយហើយផ្លូវឯណាទៅកាន់ភ្នំគិរីវង្គតបរពតនោះចូលអ្នកទាំងឡាយប្រាប់អញផងរីអមហាជនផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រហើយក៏នឹមគ្នាទួញយមអសូរករណាព្រះពោធិសត្វហើយទូលនៅពាក្យដូចនេះថាបបិទ្ធក្សត្រថ្លៃប្រសើរហើយរីផ្លូវទៅកាន់ភ្នំគិរីវង្គតបរពតនោះឆ្ងាយក្តាត់ហងការស្ដេចលីលាចេញទៅនោះសឹងដ៏មានឈើទាំងសងខាងផ្លូវនោះច្រើនដល់រាប់ដល់ជាផ្លែផ្ការន្ត្រាទាផ្សេងផ្សេងព្រះរាជកុមារទាំងពីរយល់ហើយក៏អង្វរព្រះបីដាឲ្យបេះប្រលេះឯដល់ការនងហេតុតែអានុភាពនៃព្រះពោធិសត្វនោះមិញរីឈើទាំងសងខាងដល់ពោះក្នៃដៃដំរីនឹងឆុងមកដល់ហេតុតែបារមីនៃព្រះពោធិសត្វរីឈើនោះក៏អនលំតនមកជាព្រះហស្ថឲ្យស្ដេចបេះប្រលេះឲ្យព្រះរាជកុមារទាំងពីរបរិភោគឯដល់ការនោះហងព្រះនាងមន្ត្រីយល់ជាហេតុអស្ចារ្យប្រកបដូច្នេះហើយក៏ព្រះនាងក៏សរសើរបារមីនៃព្រះពោធិសត្វទេអ្នកវត្តតាំងហេតុនោះហងព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាសរិបុត្រទេសោតនៅបាតពគាថាដូច្នេះភោសរិបុត្រតហីសរិបុត្រហើយឯដល់ការនោះព្រះរាជកុមារទាំងពីរទ្រង់តតឃើញនៅព្រៃព្រឹក្សាផ្លែផ្កាតត្រាក្នុងព្រៃធំក៏ទ្រង់ព្រះកន្សែងយំទាចង់បានផ្លែឈើទាំងនងឯព្រៃព្រឹក្សាធំហាក់បានដូចឃើញព្រះរាជកុមារទាំងពីរទ្រង់ព្រះកន្សែងសោយសោកហាមានចិត្តអសូរករណាក៏បង្អន់មេឃចុះមករកព្រះរាជកុមារទាំងពីរព្រះអង្គរីឯសម្ដេចព្រះនាងមន្ត្រីទ្រង់ដ៏មានលក្ខណៈល្អព្រមទ្រង់តតឃើញនៅហេតុអស្ចារ្យប្រកបដូច្នោះហើយ ក៏កើតមើលសេចក្តីព្រឺព្រួចព្រះលោមាទៅផ្សព្វព្រះសព្វសាទុកាថាអស់ចាអ្វីម្លេះមិនដែលមានក្នុងលោកនេះឡើយហេតុតែជះបនបារមីនៃព្រះវេស្សន្តរបវរពោធិសត្វរីឈើឯណាខ្ពស់មាញ់ក៏បង្អន់មេចោះមកឯងបពិតហើយរីនឹងកណនាចម្ងាយផ្លូវអំពីចេតដល់នគរទៅដល់ភ្នំមួយឈ្មោះសវណ្ណតាលពតនោះចម្ងាយ5យោជពីកទៅមេរានតិដល់ភ្នំមួយឈ្មោះអញ្ចគិរីបរពតចម្ងាយ5យោជទៅដល់ស្រុកព្រាមមួយឈ្មោះតនវិនិលកតក្រៀមចម្ងាយ5យោជតពីនោះទៅដល់មាតលៈនគរចម្ងាយ10យោជថាបើកណនាចម្ងាយពីដល់មាតលថាបើកណនាចម្ងាយអំពីចេតដល់នគរចម្ងាយ30យោជហេតុតែទេវតាសូករណាក៏បង្កាញ់ផ្លូវឲ្យទៀបចិត្តស្ដេចដើរពីព្រឹកប្រហៀមលុះទៅដល់រសៀបន្តិចស្ដេចដល់មាតលៈនគរនោះហងតែអ្នកវត្តតាំងហេតុនោះហងព្រះអង្គមានព្រះបន្ទូលនឹងព្រះសារីពុទ្ធេសូត្រនៅបានពគាថាដូច្នេះភោសារីពុត្តៈហើយសារីបុត្រហើយព្រះមហាក្សត្រទាំង4ព្រះអង្គស្ដេចចេញអំពីចេតដល់នគរនោះទៅដល់ឆ្ងាយទាំងអំបាលនោះក្តីហេតុតែទេវតាអសូរករណាពងានោះមិញក៏បង្កាញ់ផ្លូវឲ្យទៀបចិត្តថ្វាយព្រះមហាក្សត្រស្ដេចលីលាចេញពីព្រឹកលុះទៅដល់រសៀបន្តិចស្ដេចដាល់ចេតរិហងតមត្តខាងបកាសេនតោសថាអាហារីអត្ថឯណាបំតាន់ប្រកាសបត់ព្រះបាលីឯណាបំតាន់ចេញច្បាលុះព្រះបានត្រាហើយព្រះមានបន្ទូលនឹងពិភពផងទាំងឡាយសូត្រដើមអធិគាថាដូច្នេះភិក្ខុណោហើយភិក្ខុអើយរីកាក្សត្រទាំង4ព្រះអង្គស្ដេចចេញដោយនៅផ្លែឆ្ងាយដរាបអស់ស្ដេចចេតរាសនោះរីក្នុងស្រុកនោះសោតដល់សម្រិទ្ធបរិបូរនៅអស់រាសផងទាំងឡាយដល់ខ្សែមខ្សានសំណុកសុកប្រកបនៅបាយមាសប្រាក់កែវទឹកផងដ៏ច្រើនតទាលេជាទេរសត្វខៃវៈសន្តិឯដល់ការនោះរីក្នុងមាតលៈនគរនោះឯងមានមហាក្សត្រទាំង 60000 សោយរាជសម្បត្តិស្ថិតនៅនានគរនោះឯងនាការមហាក្សត្រទាំង4អង្គស្ដេចទៅដល់ហើយស្ដេចពុំចូលទៅក្នុងនគរនោះព្រះអង្គឡើងទៅគង់នៅលើសាលាឯដល់នៃទ្វារនោះហងការនោះសម្ដេចព្រះនាងមន្ត្រីដ៏ជាព្រះអគ្គមហេសីស្រីរតប្រសើរព្រះនាងចូលទៅបោះផរផង់ធូលីដែលខ្សាច់ច្របាច់គក់ព្រះពោធិសត្វហើយព្រះនាងបោះថ្វាយបង្គំស្ថិតនៅនាទ្វារសាលានោះឆ្ពោះត្រង់ព្រះភ័ក្ត្រនៃព្រះមហាក្សត្រនោះឯងរីអមហាជនផងទាំងឡាយទោះប្រុសស្រីក្តីទោះចូលទៅក្នុងនគរនោះហើយតែងតែរមើលមកព្រះនាងមន្ត្រីហើយស្គាល់ជាថាជាក្សត្រីប្រកបនៅលក្ខណៈល្អប្រសើរហើយស្រីទាំងនោះក៏ចូលទៅថ្វាយបង្គំនៅជាបរិវារព្រះអង្គហងតមត្តខាងបកាសេនតោសថាអាហារីអត្ថឯណាបំតាន់ប្រកបបត់ព្រះបាលីឯណាបំតាន់ចេញអនុមោទនីព្រះមានបន្ទូលនឹងភិក្ខុផងទាំងឡាយថាដូច្នេះហើយភិក្ខុទាំងឡាយហើយរីស្រីផងទាំងឡាយនោះមកបំរើជាបរិវារហើយទូលថាបពិតអ្នកនាងដ៏មានបុណ្យប្រសើរហើយអ្នកនាងធ្លាប់ទៅនៅគង់ស្រណុកសុខសប្បាយឥឡូវនេះអង្គម្ចាស់មានទុកអ្វីមកបៀតបៀនអង្គម្ចាស់ក៏អង្គម្ចាស់មកតែព្រះបាទអេតសុពួរសុវិកាបាតុកាឯដល់ព្រះបាទបពិតក្សត្រីដ៏មានលក្ខណៈប្រសើរហើយក្រេសុពរសុវិកាក្តីរាជរដ្ឋក្តីដំរីក្តីពាជីក្តីពលថ្មើរជើងក្តីអង្គម្ចាស់ទុកនៅឯស្ថានណាក៏អង្គម្ចាស់មកតែព្រះអង្គឯងដោយនៅព្រៃធំនេះអង្គម្ចាស់បពិតហើយរីអ្នកនគរទាំងឡាយនោះយល់ព្រមទាំងក្សត្រទាំង4ព្រះអង្គលំបាកត្រហោយត្រហងពអិតពំនាក់ដូច្នោះហើយក៏នាំគ្នាទួញយំរត់ទទួលព្រះមហាក្សត្រទាំង 60000 រីអស់មហាក្សត្រទាំង 60000 នោះសតត្រង់ស្ដាប់អស់ពាក្យមហាជនផងទាំងឡាយទូលដូច្នោះហើយក៏ទូលលើកព្រះហត្ថដាក់លើត្បូងគក់ព្រះអរាទ្រូងព្រះកន្សែងស្ដេចរត់ទៅកាន់សំណាក់ព្រះពោធិសត្វមហាបរោះរត់ឯដល់កាលនោះហងតមត្តខាងបកាសេនតោសថាអាហារីអត្ថឯណាបំតាន់ប្រកបបត់ព្រះបាលីឯណាបំតាន់ចាញ់ច្បាស់លុះព្រះបានត្រាហើយសូមអនុមោទនីផងទាំងឡាយថាដូច្នេះភិក្ខុណោហើយភិក្ខុអើយឯដល់កាលនោះនឹងស្ដេចចេតរាសទាំង 60000 លុះលឺអំពើពលមាននៃព្រះពោធិសត្វក៏មនីមនាយកសម្ពុតអាសាវកមកថ្វាយបង្គំព្រះពោធិសត្វមួយរំពេចហើយត្រង់នៅព្រះកន្សែងអរាអសូករណាព្រះមហាបរោះរតនិងព្រះនាងមន្ត្រីស្ដេចលីលាមកដោយនៅផ្លូវលំបាកពេកតាអស់ស្ដេចចេតរាសទាំងឡាយថ្វាយបង្គំព្រះពោធិសត្វហើយក៏សំណេះសំណាក្រាបទូលសួរថាបពិតក្សត្រថ្លៃប្រសើរហើយព្រះអង្គនៅសពថ្ងៃនេះឥតសពរឥតជំងឺដំកាត់មានទុកអផ្សុកក្នុងព្រះហឫទ័យនៃព្រះរាជនៃមហារាជញ៉ាំងមានឬទេរីព្រះអង្គនៅសំណុកសុខសប្បាយប៉ុនរាជទេរីសេរីសួស្តីញ៉ាំងមានឬទេរីព្រះវរាជមេត្តាឯនាយតើញ៉ាំងឥតចិត្តជារាជាធិជារាមកបៀតបៀនឬទេរីអ្នកស្រីពរាពលសកលយោធាសេនាមាត្យទាំងឡាយតើញ៉ាំងមានសេចក្តីសុខសប្បាយទេរីដំរីសេះសេនា ដំរីសេនាសេះសេនារទេសេនាពលថ្មើរជើងក្តីក្រេសុវិកាក្តីតើព្រះអង្គទុកនៅឯស្ថានណាក៏អង្គម្ចាស់ស្ដេចយាងមកតែព្រះអង្គឯងដោយនៅផ្លូវឆ្ងាយដូចខ្នែក្រែងសត្រូវទាំងឡាយមកបៀតបៀនព្រះអង្គនៅនាគង់នៅសុខសប្បាយជាទេអស់ស្ដេចចេតរាជទូលទាំង60000ទូលហើយក៏ថ្លែងសម្ដែងនៅសភាពនៃព្រះអង្គស្ដេចលីលាមកនោះត្រង់ក្រាបទូលសូត្រនៅអច្ចគាថាដូច្នេះហើយមហាមិត្តអើយរីសភាពចតុកអបសុកឥតជំងឺមានឡើយហើយមហាមិត្តអើយរីសេរីសួស្តីមានដល់អញហើយមហាមិត្តអើយប្រការមួយសតសម្ដេចព្រះវរាជមេដាបិតានៃយើងឥតជរាបជាធិមកបៀតបៀនព្រះអង្គឡើយអ្នកស្រីពិរាសោតសឹងឥតជំងឺដំកាត់ទេសម្លាញ់អើយនាដំណើរអញមកនេះត្បិតតែអញឲ្យដំរីបច្ច័យណាកិនត្រាកនោះទៅជាទៀនទាំងព្រាមទាំង8នាក់រីដំរីនោះសោតសំធំចម្រើនឡើងពេញកម្លាំងដ៏មានភ្លុកងោឯស្ដាំហើយឆ្លះឆ្លាប់សពសារពើចម្បាំងទំពួងជាបាដំរីធំប្រសើរក្រៃអាចបុកបែកកិនញោមញីសឹងសត្រូវផងទាំងឡាយដល់មានខ្លួននោះល្អបីដូចភ្នំកលបរពតមានកន្ទុយស្គុះស្គេរារឹមបោះផាត់ពិធរនីជាបាដំរីប្រសើរសំនឹងក្រុងស្វេតឆ័ត្ររាជសម្បត្តិគឺជាយានជំនិះនៃមហារាជសត្រាធិរាជនៃមហាក្សត្រត្បិតតែអញឲ្យដំរីកិនទ្រានោះទៅជាទៀនទាំងព្រាមបានជាពួកអ្នកស្រីពិរាផងទាំងឡាយគេខ្នឹមគ្នាខេខឹងនឹងសម្ដេចព្រះវររាជបិតាក៏ពិរោធនឹងអញហើយបំបបងអញចេញទៅនៅភ្នំគិរីវង្គតបរពតហងតតរាជាណោអាហាងសោអណ្ដាប់នោះអស់ស្ដេចចេតរាជទាំង60000ស្ដាប់ព្រះបន្ទូលព្រះពោធិសត្វហើយក្រាបទូលដូច្នេះបបិទ្ធក្សត្រថ្លៃប្រសើរហើយនានឹងដំណើរការព្រះអង្គមកនេះនាប្រសើរក្រៃពេកណាស់មិនហាក់ដូចជាព្រះអង្គនៅមកពីចម្ងាយឡើយហាក់ដូចព្រះអង្គនៅមួយអន្លើនៃយើងខ្ញុំបបិទ្ធក្សត្រថ្លៃប្រសើរហើយទោះក្រអៅឈូកក្តីប្រលិតក្តីរំចង់ក្តីក្រចាប់ក្តីទោះយកជ្រលក់នេះទៅនៅទឹកខ្មុំប្រកបនៅបាយទឹកភោជនីសាបរិសុទ្ធសឹងដល់ល្អប្រកៃប្រកបនេះទៅនៅត្រីសាច់ញោមភ្លាវសូមព្រះអង្គអញ្ជើញមកសោយរាជសម្បត្តិស្ថិតនៅនាឥសូរនៃយើងខ្ញុំនៅនានគរនិហងព្រះបាទស្រីវេស្សន្តរបវរពោធិសត្វស្ដាប់អស់ពាក្យស្ដេចចេតរាជទាំង60000នោះហើយព្រះអង្គលើកបន្ទូលវិញថាដោយបាទជាគាថាដូច្នេះសម្មាហើយសម្លាញ់ហើយរីត្រាប់ឯណាជាត្រាប់ទទួលភ្ញៀវក៏មហាមិត្តយកមកឲ្យយើងយើងក៏ទទួលយកដែរប៉ុន្តែសម្ដេចព្រះមហាក្សត្រទ្រង់ពិរោធនឹងយើងយើងត្រូវទៅកាន់ភ្នំគិរីវង្គតបរពតណែនាំផ្លូវយើងយើងនឹងទៅកើភ្នំគិរីវង្គតបរពតអងតេនិរាជាណោអាហាងសោអណ្ដាប់នោះអស់ស្ដេចចេតរាជទាំងឡាយស្ដាប់ព្រះបន្ទូលព្រះបរមពោធិសត្វហើយទៅក្រាបទូលដូច្នេះបបិទ្ធព្រះសមត្ថិទេពក្សត្រថ្លៃប្រសើរហើយសូមអង្គម្ចាស់សោយរាជសម្បត្តិនៅនគរនៃយើងខ្ញុំក៏យើងខ្ញុំទាំង60000នេះនឹងទៅទូលព្រះបាទស្រីសញ្ជ័យឲ្យអត់ទោសព្រះអង្គគេនឹងអត់ទោសព្រះអង្គបបិទ្ធព្រះអង្គបបិទ្ធព្រះអង្គហើយរីអ្នកស្រីពិរានោះការបដឹងថាព្រះបាទស្រីសញ្ជ័យអត់ទោសព្រះអង្គហើយក៏អ្នកស្រីពិរាគេនឹងមកចោមរោមបំរើជាបរិវារព្រះអង្គនោះច្រើនពេកតាត់ហងមហាសត្វតោអហៈមហាក្សត្រស្ដាប់ព្រះបន្ទូលស្ដេចចេតរាជហើយព្រះអង្គមានព្រះបន្ទូលដោយអច្ចគាថាដូច្នេះសម្មាហើយមហាមិត្តអើយចូលអ្នកទាំងឡាយស្ដាប់យើងយើងនឹងថ្លែងសម្ដែងប្រាប់ថាបើយើងនឹងសោយរាជសម្បត្តិស្ថិតនៅនានគរនេះហើយនានឹងដំណេះតេះដៀលនឹងមានប្រកាសមកដល់ថ្មេះតេះដៀលថាអព្រះវេស្សន្តរហើយសោយរាជសម្បត្តិមិនស្ថិតនៅនាកន្លងធัวគេយល់ដូច្នេះហើយបានជាគេបំបបងយើងចេញពីស្រុកឲ្យទៅនៅភ្នំគិរីវង្គតបរពតឆ្ងាយប្រការមួយប្រការមួយទៀតឥឡូវនេះយល់តែគេសិតខិតឲ្យនៅសោយរាជក៏សោយងាយប្រងើយដូច្នោះកើក៏សោយរាជប្រងើយហើយមហាមិត្តអើយរីនឹងថាទទួលព្រះបាទស្រីសញ្ជ័យឲ្យនេះអត់ទោសនៅយើងពំគួរឡើយព្រោះព្រះបាទស្រីសញ្ជ័យព្រះអង្គជាស្ដេចធំឧត្តមកន្លងរំពងអស់រាជផងទាំងឡាយមានពិតគឺម្លោះហើយអ្នកស្រីពិរាផងទាំងឡាយគេខឹងហើយគេជំនុំគ្នានាដំរីនាយសេះនាយរទេះនាយពលក្រៅលំនៅជនបទគេនឹងសម្លាប់ព្រះអង្គត្បិតតែយើងនឹងឯងទៅរត់មកនៅឥឡូវនេះហើយមហាមិត្តអើយថាបើឯណាព្រៃស្រណុកសុខសបាយចូលអ្នកទាំងឡាយប្រាប់យើងយើងនៅទៅនៅព្រៃនោះហងតតរាជាណោអាហាងសុអណ្ដាប់នោះអស់ស្ដេចចេតរាជទាំងឡាយស្ដាប់ព្រះបន្ទូលព្រះពោធិសត្វហើយក៏ទូលនៅបាទជាគាថាដូច្នេះបបិទ្ធព្រះអង្គទ្រង់ដល់ធ្វើនៅសេចក្តីចម្រើននឹងស្រីពិរាអើយថាបើហេតុកើតឡើងក្នុងដែននោះកើសូមព្រះអង្គក្រុងរាជសម្បត្តិស្ថិតនៅនានគរនៃយើងខ្ញុំនេះសឹង មានចេតរាជទាំងឡាយមកចងរំជាបរិវារមួយសោតដែនចេតរាជនេះក៏ធំទូលាយស្ដុកស្ដំសម្បូរបបិទ្ធក្សត្រថ្លៃភាសាហើយសូមព្រះអង្គទូលដើម្បីក្រុងរាជសម្បត្តិនៅនីឥសូនៃយើងខ្ញុំហងតតវេសន្តរោអហង្សោបបិទ្ធហើយព្រះបាទស្រីវេសន្តរបវរពោធិសត្វស្ដាប់អស់ស្ដេចចេតរាជទាំង60000ទូលអង្វរដូច្នោះហើយព្រះអង្គមិនចង់សោយរាជសម្បត្តិក្រុងស្វ័យឆ័ត្រដូច្នោះក៏ព្រះអង្គមានព្រះបន្ទូលដោះសារនិងស្ដេចចេតរាជផងទាំងឡាយថាហើយមហាមិត្តអើយថាបើយើងសោយរាជសម្បត្តិនៅនានគរនេះហើយសំអ្នកស្រីពិរាជផងទាំងឡាយគេនឹងបំបសកលយោធាសេនាមាតលើកទើបម៉ូដេដាស់ពៀពេញទាំងក្រឡាហោមរិទ្ធគ្មៀសង្កាត់មកចោមរមាតលៈនគរនេះប្រកាសមិនទេឡើយហើយសម្លាញ់អើយម្លោះហើយថាបើយើងកលាហំលុលចម្បាំងរេរំប្រកាប់បច្ចៈគ្នារីមនុស្សម្នាមហាជនផងទាំងឡាយនោះសឹងនឹងស្លាប់ច្រើនពុំខានឡើយហេតុនេះវាមិនកើតមកពីអ្នកណាឡើយវាកើតមកតែយើងមកសោយរាជសម្បត្តិនេះឯងហេតុនេះយើងមិនទំនើងឡើយនៅសោយរាជសម្បត្តិឡើយសម្លាញ់អើយថាបើសម្លាញ់អាសូរយើងហើយក៏យើងសុំតែស្បៀងធីរៀងទៅដោយនៅផ្លូវត្បិតតែអ្នកស្រីពិរះគេបំបបងយើងចេញទៅនៅភ្នំគិរីបង្គាត់បរពតអងរីមហាព្រីព្រះមហាក្សត្រស្ដាប់ព្រះអង្គនាំបរិយាយមកនិយាយជាអណ្ដាប់អស់ស្ដេចចេតរាជផងទាំងឡាយនោះច្រើនហេតុតែព្រះអង្គមិនចង់សោយរាជសម្បត្តិឡើយហើយអស់ស្ដេចចេតរាជទាំងឡាយក៏សឹងសពសាទុកាដល់ព្រះមហាបរោះរត់នោះច្រើនហើយកំរាលនេះទៅនៅកំរាលជាមព្រំចង់ប្រៃបាំងនៅរនាំងនាងននការពារប្រភពរក្សានៃព្រះពោធិសត្វនៅនាសាលានោះហងបពិតអើយលុះព្រឹកប្រហៀមឡើងព្រះអង្គស្ដេចលីលាតកក់សក់ជំរះនៅព្រះកេសាប្រដាប់អាត្មាពីព្រឹកស្រេចហើយស្ដេចសោយនៅភោជនីយអាហារដ៏ល្អពិសេសស្រេចហើយស្ដេចលាចេញអំពីសាលានោះមួយអន្លើទៅដល់នឹងស្ដេចចេតរាជទាំងឡាយសឹងមកចោមរោមជាបរិវារហងបពិតព្រះពោធិសត្វនិងស្ដេចចេតរាជទាំង60000ស្ដេចលាចេញអំពីទ្វារនៃភ្នំគិរីវង្គតបរពតនោះចម្ងាយ5យោជន៍ការអស់ស្ដេចចេតរាជទូលណែនាំផ្លូវនៅខាងមុខនឹងមានចម្ងាយដល់ចម្ងាយនោះ15យោជន៍អស់ស្ដេចចេតរាជនាំផ្លូវព្រះពោធិសត្វសឹងដ៏មានចម្ងាយ15យោជន៍ទៅសូត្រនៅបាតជាគាថាដូច្នេះបពិតព្រះសមត្ថទេពក្សត្រថ្លៃប្រសើរហើយព្រះអង្គរមើលមើលហើយព្រះអង្គរមើលមើលទៅភ្នំនោះនឹងយល់លោកហៅថាភ្នំកិន្ធៈបរពតស្ដេចយាងពីនោះទៅបន្តិចនឹងដល់ភ្នំមួយវិបុលបរពតដល់មីដេដាសនេះទៅនៅឈើតូចធំទាំងពួងនោះច្រើនសាខារន្ទ្រាយសាខាបុផាសន្លឹកដ៏មានម្លប់នោះត្រជាក់សោកសបាយមួយសោតរីដោតមាយផងទាំងឡាយដល់អាស្រ័យពំនាក់នៅនាស្ថាននោះឯងហើយព្រះអង្គកន្លងរំលងពីនោះទៅព្រះអង្គនឹងបានយល់ស្ទឹងមួយឈ្មោះកេតុនិទីនេទីដ៏មានទឹកនោះជ្រៅត្រជាក់ស្រណុកសុខសបាយចាក់សារាយសម្រាមត្រពាំងច្រាំងទាំងឡាយឌីដេដាស់ពៀពេញនេះទៅនៅត្រីផងទាំងឡាយសឹងដ៏ធំហើយមានច្រាំងនោះទៀបមានកំពង់រៀបស្មើដ៏មានទឹកនោះច្រើនសូមព្រះអង្គស្រង់ជំរះព្រះវរកាយលោមព្រះរាជបុត្រព្រះរាជទេពីរួចសឹងស្ដេចលាពីនោះទៅបន្តិចនឹងបានយល់ជ្រៃមួយធំមានផ្លែទុំរន្ទ្រាឆ្អាលឲ្យមានឲ្យជារស់បីដូចទឹកខ្មុំមានឲ្យជារស់មានមេឃនោះសាខាមានស្លឹកត្រជាក់ស្រណុកសុខសប្បាយហើយអង្គម្ចាស់សោយផ្លែជ្រៃនោះមួយអន្លើនឹងព្រះរាជបុត្រព្រះរាជទេពីនៅនាស្ថាននោះហងមួយសោតព្រះអង្គនឹងទៅដល់នៅនេះនឹងបានយល់ភ្នំមួយឈ្មោះនីលកៈបរពតនេះដេដាស់នៅថ្មដ៏ល្អប្រពៃនេះទៅនៅបាសាបាសីសឹងច្រៀងរែរំបីដោយភ្លេងរបាំនៅនាឋានសេស្ថានសួគ៌ទេវលោកនាយបពិតអើយថាបើស្ដេចលាចាញ់ច្របជើងនីលកៈបរពតខាងទិសឧត្តរនោះស្ដេចបានយល់ស្រះមួយលោកហៅមុចលិនស្រះអង្គម្ចាស់ចូលទៅក្នុងកំឡុងព្រៃនោះហើយក៏បានយល់ស្មៅក្រាលសឹងដល់ដាស់ពេញមានខួរខៀវខ្ចីបីដោយផ្ទៃមហាមេឃស្មៅនោះសតក៏ដោះពែពេញទាំងព្រៃនោះសឹងលំដាប់ជាអីសីដំរីព្រៃផងទាំងឡាយនោះមួយសោតបពិតក្សត្រថ្លៃប្រសើរហើយរីបក្សីផងទាំងឡាយនោះសឹងមានកំណើតពីរដងគឺពងហើយញើសចាញ់ជាកូននៅទាំងសងខាងព្រៃនោះដ៏ស្រែកច្រៀងគ្នាខ្នាងដ៏មានសំឡេងនោះពីរោះផ្សេង ហើយយំទុំលើមេឃឈើផ្លែផ្ការីកស្គុះស្គាយដោយនៅរដូវអង្គបពិតអង្គម្ចាស់ហើយរីប្រៃនោះសតប្រកបនេះទៅនៅឈើមានជំពូកមួយគឺឈើមានផ្លែគឺឈើមានផ្កាថាបើឯណាបានទៅដល់ហើយថាបើឯណាបានទៅដល់ហើយសឹងដ៏មានចិត្តនោះស្រណុកសុខសប្បាយប៉ុនរាយក្រៃពេកសឹងដ៏មានក្លិននោះពីដល់ក្រៃលែងនៃផ្កាផ្គីផងទាំងឡាយបពិតអង្គម្ចាស់ហើយស្ដេចនឹងបានយល់ស្ទឹងមួយឈ្មោះស្ដេចនឹងបានយល់ស្ទឹងមួយទឹកហោះចុះពីភ្នំគិរីវង្គតនោះឯងអណ្ដាប់នោះអស់ស្ដេចចិត្តអណ្ដាប់នោះនឹងបានយល់ស្រះបខរណីដ៏មានទន្លាស្នាយទឹកនេះទៅនៅត្រីផងទាំងឡាយសឹងដ៏ធំសំស្រះនោះមានមុំ4មានច្រាំងទៀបមានកំពង់រៀបស្រណុកមានទឹកនោះច្រើនប្រកបនេះទៅនៅក្លិនផ្កាភ្ងីផងទាំងឡាយបពិតអង្គម្ចាស់ហើយបើអង្គម្ចាស់ទៅដល់ស្ថាននោះហើយចូលម្ចាស់សម្រាប់ឯជើងស្រះបខរណីអង្គម្ចាស់ស្វែងរករមើលមើលផ្លែឈើសចិញ្ចឹមជីវិតស្ថិតនៅនាឋាននោះស្រណុកសុខសប្បាយពនរាយមហិមាផងបពិតអើយរីស្ដេចចេតរាជទាំងឡាយបង្ហាញផ្លូវ15យោជប្រាប់អស់ព្រះពោធិសត្វមហាបរោះរត់ក៏ជូនដំណើរព្រះពោធិសត្វទៅរីព្រះពោធិសត្វសតក៏ទ្រង់ស្ដាប់ព្រះស្ដេចចេតរាជទាំងអស់ក៏ស្ដេចមានព្រះបន្ទូលលាចេញទៅអង្គឯដល់ការនោះរីស្ដេចចេតរាជទាំង60000មកចោមមកពិចារណាដូច្នេះផូនតោរាជាណោហើយមហាក្សត្រទាំងឡាយហើយថាបើយើងគិតហើយសំសត្រូវទាំងឡាយខ្លាចក្រែងវាធ្វើទុកធ្វើទោសព្រះអង្គនៅនាកំឡុងព្រៃនួងមហាក្សត្រទាំង60000គិតដូច្នោះហើយក៏ស្ដេចជ្រើសរើសយកកូនអ្នកស្រុកចេតរាម្នាក់ឈ្មោះចេតបុត្រជាអ្នកឆ្លះសិលសាស្ត្របាញ់ធ្នូស្ទាត់មានព្រះបន្ទូលផ្ដាំដូច្នេះហើយបាចេតបុត្រហើយបាឯងជាអ្នកឧស្សាហ៍ព្យាយាមដើរត្រាច់រង្គត់ត្រចត់ទៅរកបបាញ់មរឹកបាក់សីចូលបាយកអាសាយើងនឹងទៅនៅទ្វាព្រៃហើយពិចារណាឲ្យដឹងច្បាស់អស់សេចក្តីទោះអ្នកឯណាដើរចូលទៅក្តីទោះបីដំណើរថ្មើរព្រៃក្តីក៏ពិចារណាឲ្យជាខ្លាចវាធ្វើទុកធ្វើទោសព្រះបាទស្រីវេស្សន្តរបវរពោធិសត្វនោះហងបពិតហើយរីក្សត្រទាំង60000នោះគិតជំនុំគ្នាដូច្នោះហើយក៏ប្រើចៅចេតបុត្រឲ្យទៅនៅចាំរក្សានៅទ្វាហើយកើក៏វិលត្រឡប់នៅព្រះនគរអាត្មាវិញហងវេសន្តរោបិសត្តទារោកិន្ធមាតនាងបត្វាបពិតហើយអាចដល់ការនោះព្រះបាទស្រីវេស្សន្តរបវរពោធិសត្វទៅមួយអន្លើនៃពរិជ្ជបុត្រពរិជ្ជទេពីទៅឈុំសម្រាននៅឯដល់ភ្នំកិន្ធមាលបរពិតរុះព្រឹកប្រហៀមឡើងស្ដេចឆ្ពោះទៅទិសឧត្តរនៃខាងជើងឯដល់នោះឯដល់នួងស្ដេចតគង់នៅនាឆ្នេរស្ទឹងកេតុនិទីនាទីឯដល់មានថ្មើព្រៃមួយមកថ្វាយសាច់ក្រៀមនិងទឹកខ្មុំផ្លែតសយព្រះរាជបុត្រព្រះរាជទេពីហើយព្រះអង្គស្ទាបព្រះកេសាក្រវាយកស្នៀតសក់មាសមួយមកព្រះរាជទានឲ្យថ្មើព្រៃនោះហើយស្ដេចនាំព្រះរាជបុត្រព្រះរាជទេពីទៅស្រង់បន្ទោបងនៅញើសក្អែលស្រេចហើយស្ដេចឡើងមកគង់នៅនាសម្រានបន្តិចនៅនាមលប់ជ្រៃឯដល់ខាងទ្វារនោះហើយស្ដេចឆងបេះប្រលេះផ្លែឈើមកសោយមួយអន្លើនៃព្រះរាជបុត្រព្រះរាជទេពីស្ដេចទៅដល់ភ្នំនីលកៈបរពិតដើរកន្លងពីនោះទៅដល់មុជចលនស្រះស្រង់មុំឧត្តរដែលដើរព្រៃនោះកើយល់នៅចោះតែមួយជើងអ្នកដើរទៅបាននងស្ដេចដើរកន្លងរំលងពីនោះទៅដល់ជ្រោះភ្នំដ៏មានកំណើតនៃស្ទឹងទាំងឡាយដ៏មានទឹកនោះហូរបំដែដាច់ហើយព្រះអង្គដើរកំឡងរំលងពីនោះទៅដល់ឆ្នេរស្រះកខរណីយងអ៊ិមេនីនិយោនេនៈទេបចត្តារោសក្ខយាវេកតតបតពុឆមហិសត្តាមេសិវៈខឹងសោបពិតអីរីក្សត្រទាំង4ព្រះអង្គទៅដល់ភ្នំគិរីវង្គតបរពតនោះកំណត់7ខែដោយនៅដំណើរនិទាននៃដែលយើងនឹងស្រដីមកនេះឯងវណបវេសកណ្ឌាំងណដ្ឋិតាំងបពិតអីអាត្មាភាពសម្ដែងថ្លែងព្រះធម៌ទេសនាមហាវេស្សន្តរជាដកប្រដាប់ប្រដាដោយ 57គាថានេះក៏ចប់បរិបូរណ៍នៅសំគួរនៅពេលវេលានេះឯញង សាធុសាធុសាធុទោះ។